បាទសូមគោរពជម្រាបសួរអស់លោកលោកស្រីប្រជាកសិករក៏ដូចជាពុកម៉ែបងប្អូនទាំងអស់បាទជាទីគោរពនិងជាទីស្រឡាញ់បាទអញ្ចឹងនៅក្នុងថ្ងៃនេះកម្មវិធីនេតិកសកម្មផលិតផលខ្មែរដើម្បីកសិករខ្មែរបាទយើងបានលើកយកពាក់ព័ន្ធជាមួយនឹងប្រធានបទដែលប្រជាកសិកររបស់យើងពេលខ្លះនៅពេលដែលលោកដាំប្រភេទដំណាំចិញ្ចឹមមើមដែលយើងហៅថាប្រភេទដំណាំដំឡូងបាទជាដំណាំមួយដែលយើងអាចកែច្នៃបានជាច្រើនក៏ប៉ុន្តែមានប្រជាកសិកររបស់យើងខ្លះលោកមិនទាន់បានទទួលជោគជ័យបាទដោយសារទី1បាទដោយសារយើងកង្វះនៅផ្នែកបច្ចេកទេសផ្សេងៗបាទទី2គឺយើងបាទប្រើប្រាស់សារធាតុចិញ្ចឹមនឹងមិនចំគោលដៅដូចជាការបាញ់ទៅបំពណ៌ឬក៏ទប់ស្កាត់រាល់ពពករូបផ្សេងៗបាទអញ្ចឹងនៅក្នុងថ្ងៃនេះខ្ញុំនឹងលើកយក3ដំណាក់កាលនៃការថែទាំដំឡូងរបស់យើងឲ្យចំគោលដៅហើយឲ្យចំនឹងតម្រូវការនៃដំឡូងរបស់យើងដែលវាត្រូវការបាទអញ្ចឹងបាទចំណុចទី1ដំណាក់កាលទី1នៅពេលដែលយើងចាប់ផ្ដើមបាទនេះខ្ញុំនិយាយអំពីការចាប់ផ្ដើមយើងរាប់បាទពីថ្ងៃទី1រហូតទៅដល់បាទថ្ងៃទី90បានន័យថា90ថ្ងៃតាំងពីថ្ងៃដាំទី1រហូតទៅដល់90ថ្ងៃក្រោយនេះអញ្ចឹងដំឡូងគឺគេត្រូវការលូតលាស់ត្រូវការវិវត្តទៅលើដងដើមស្លឹកមែកធាងរបស់គេអញ្ចឹងនៅក្នុងដំណាក់កាលពេលដែលដំឡូងរបស់យើងដាំហើយបាទអាយុបាន15ថ្ងៃឬក៏20ថ្ងៃនេះអ្វីដែលកសិករយើងលោកត្រូវបាញ់ទៅបំពន់ដើម្បីឲ្យដំឡូងរបស់យើងដុះធំធំធាត់លូតលាស់ល្អទៅលើដងដើមស្លឹកនេះពីព្រោះថាវាមានផលបើសិនជាយើងខែទាំឬក៏យើងដាក់សាររធាតចិញ្ចឹមបានគ្រប់គ្រាន់ឬក៏យើងបាញ់ទៅបំពន់ចំគោលដៅនេះវាធ្វើឲ្យដំឡូងរបស់យើងលូតលាស់បានល្អហើយវាជួយគ្រប់គ្រងទៅលើស្មៅបាទបើសិនជាដំឡូងយើងដុះលូតលាស់ល្អគឺយើងបាទពពួកស្មៅចង្រៃវាដុះអត់ទាន់ទេអានេះហើយដែលយើងអាចជួយកាត់បន្ថយហើយតើយើងត្រូវប្រើអីដើម្បីឲ្យដំឡូងរបស់យើងលូតលាស់បានល្អអញ្ចឹងសម្រាប់បាទជីពៅបំពន់ផ្នែកទឹកបាញ់ខាងលើនេះបើសិនជាប្រជាកសិកររបស់យើងបាទលោកប្រើប្រាស់សារធាតុចិញ្ចឹមចំតម្រូវការរបស់គេក្នុងការចិញ្ចឹមដងដើមស្លឹកមែកធាងរបស់គេនេះគឺយើងត្រូវតែប្រើពពួកសារធាតុចិញ្ចឹមដែលមាន N បាទដែលលេខ N ឲ្យបានខ្ពស់ជាងគេបាទពីព្រោះថា N គឺជាប្រភេទសារធាតុចិញ្ចឹមដែលវាជំនួយទៅដល់ដងដើមស្លឹកត្រួយឬក៏ផ្នែកនៃរុក្ខជាតិទាំងអស់ហ្នឹងហើយអញ្ចឹង N នឹងឯងគឺជាសារធាតុ nitrogen ដែលយើងហៅថាភាសាសម្រាប់គឺ azote នេះឯងអញ្ចឹងយើងគួរថារោគប្រភេទជីទឹកដែលវាបាទឬក៏ប្រភេទជីម្សៅដែលវាមានលេខ N ឬក៏មាន nitrogen នេះខ្ពស់បាញ់ទៅបំពន់ទៅលើដំឡូងរបស់យើងបាទសម្រាប់បាទការទៅបំពន់បាទប្រជាកសិកររបស់យើងលោកអាចប្រើប្រាស់បាទជាមួយនឹងបាទពពួកប្រភេទម្សៅបាទក៏បានដែរដែលវាមានលេខបាទ N នេះខ្ពស់អញ្ចឹងបើសិនជាយើងចង់បាទបាញ់បំពន់លាយជាមួយនឹងបាទពពួកប្រភេទជីទឹកដីមាសភ្នំពេជ្ររបស់យើងនេះបាទគឺបានដូចគ្នាដោយសារអីដោយសារជីទឹកដីមាសភ្នំពេជ្ររបស់យើងគឺយើងអាចលាយជាមួយនឹងសារធាតុបាទបានរហូតទៅដល់3ទី1គឺថ្នាំបើបំពន់នេះប្រភេទគីមីទី2គឺថ្នាំបាទកំចាត់សត្វល្អិតឃើញទេបាទសុទ្ធសឹងតែអាចលាយបានដោយសារសមាសធាតុនៃបាទជីទឹករបស់យើងបាទជីទឹកភ្នំពេជ្រដីមាសរបស់យើងគឺជាបាទជីទឹកដែលវាមានសមាសធាតុត្រជាក់ដែលយើងអាចលាយហើយអានេះគឺជាអត្ថប្រយោជន៍ដែរអញ្ចឹងនៅពេលដែលប្រជាកសិកររបស់យើងលោកចង់បាញ់ទៅបំពន់ទៅលើដំឡូងឲ្យលូតលាស់ទៅលើដងដើមនេះគឺលោកអាចប្រើជាមួយនឹងប្រភេទគេហៅថាបាទជីម្សៅឬក៏ជីទឹកគីមីដែលវាមានបាទ
អាចសួតខ្ពស់បានន័យថាគឺ35បាទអានេះគឺសម្រាប់ជួយទៅលើដងដើមសិលឹកនេះបាទដើមដំឡូងរបស់យើងឲ្យលូតលាស់ល្អបាទអញ្ចឹងក្រោយពេលដែលអាយុដំឡូងរបស់យើងបាទអាយុ90ថ្ងៃហើយនេះអញ្ចឹងបានន័យថា3ខែនេះអញ្ចឹងដំឡូងរបស់យើងគឺវាចាប់ផ្ដើមបដូរពីឫសទៅជាមើមអញ្ចឹងជាមើមអញ្ចឹងនៅក្នុងដំណាក់កាលទី2គឺការចិញ្ចឹមមើមនេះគឺយើងគួរតែប្រើអីដើម្បីឲ្យចំតម្រូវការនៃដំឡូងរបស់យើងដើម្បីឲ្យរីកមើមអញ្ចឹងប្រជាកសិកររបស់យើងក៏លោកអាចប្រើប្រាស់នៅសារធាតុចិញ្ចឹមដែលវាមានប្រភេទគេហៅថាបាទពេបាទដែលពាក្យពេញគឺសារធាតុចិញ្ចឹមផូស្វាតឬក៏ផូស្វ័រនេះឯងបាទឲ្យបានខ្ពស់អញ្ចឹងប្រជាកសិកររបស់យើងលោកអាចប្រើជាមួយនឹងប្រភេទបាជីម្សៅនេះប្រភេទជីគីមីនេះបានបាទដោយយើងប្រើពពកដូចជា10-60ជាដើមឃើញទេបាទអានេះគឺជាតម្រូវការនៃដំណាំដែលវាត្រូវការក្នុងដំណាក់កាលនីមួយៗដែលខ្ញុំចង់ឲ្យប្រជាកសិករលោកប្រើប្រាស់ទៅឲ្យយល់ពាក់ព័ន្ធជាមួយនឹងសារធាតុចិញ្ចឹមទាំងអស់ហ្នឹងបាទអញ្ចឹងនៅពេលដែលបាទដំឡូងរបស់យើងវាពង្រីកមើមវាចិញ្ចឹមមើមបានពេញលេញរហូតហើយនេះរហូតដល់ដំឡូងរបស់យើងអាយុ180ថ្ងៃឬក៏ស្មើនឹង6ខែនេះបាទអញ្ចឹងនៅពេលហ្នឹងគឺវាត្រូវការអីបាទដើម្បីចិញ្ចឹមម្សៅរបស់គេនេះឃើញទេបាទដើម្បីធ្វើឲ្យមើមដំឡូងរបស់យើងមានទម្ងន់ឬក៏គ្មានទម្ងន់គឺអាស្រ័យទៅលើម្សៅរបស់វានឹងហើយបើសិនជាដំឡូងរបស់យើងមើមធំក៏ប៉ុន្តែវាមិនសូវមានម្សៅនេះអញ្ចឹងបានន័យថាវានឹងធ្វើឲ្យដំណាំដំឡូងរបស់យើងនឹងគឺស្រាលបាទថ្លឹងមិនធ្ងន់ដូចដំឡូងរបស់គេដែលមានម្សៅពេញលេញអញ្ចឹងនៅក្នុងកំឡុងដំណាក់កាលទី3បើសិនជាប្រជាកសិកររបស់យើងចង់ឲ្យម្សៅនៃដំឡូងរបស់យើងលូតលាស់ពេញលេញល្អបាទដាក់ម្សៅកំហាប់ម្សៅ DC របស់វានឹងគឺល្អនេះគឺយើងអាចប្រើសារធាតុទី3ដាក់សារធាតុចិញ្ចឹមទី3នឹងគឺបាទន័យថាគឺកាបាទពាក្យពេញនៃកាគឺសារធាតុចិញ្ចឹមប៉ូតាស្យូមបាទអញ្ចឹងនៅក្នុងកំឡុងនៅពេលដែលដំឡូងរបស់យើងវាវិវត្តមើមពេញលេញហើយអ្វីដែលវាត្រូវការជាបន្ទាប់ដំណាក់កាលចុងក្រោយនឹងគឺបជាកសកររបស់យើងលោកអាចប្រើប្រាស់ជាមួយនឹងប្រភេទជីពៅបំពន់ប្រភេទទឹកឬក៏ម្សៅដែលមានកម្រិតកានខ្ពស់គឺបានន័យថាសារធាតុចិញ្ចឹមប៉ូតាស្យូមនឹងឲ្យខ្ពស់ពីព្រោះថាពេលនឹងគេត្រូវការអាសូតតិចទេគេត្រូវការផូស្វ័រឬក៏ផូស្វ័រនឹងបាទតិចទេប៉ុន្តែអ្វីដែលគេត្រូវការច្រើនគឺពពកប៉ូតាស្យូមបាទអញ្ចឹងគឺយើងអាចជ្រើសរើសបានដូចជាប្រភេទជីម្សៅខ្លះដែលវាមានរូបក្រមួនដូចជា10-10-40ឬក៏7-5-44ជាដើមឃើញទេបាទអាហ្នឹងឯងសុទ្ធសឹងតែយើងត្រូវតែការប្រើពៅបំពន់ដំណាំដំឡូងរបស់យើងឲ្យលូតលាស់ពេញលេញនៅក្នុងដំណាក់កាលនីមួយៗដែលខ្ញុំចង់ឲ្យប្រជាកសិករលោកត្រូវតែយល់បាទជាមួយនឹងការប្រើប្រាស់សារធាតុចិញ្ចឹមទាំងអស់ហ្នឹងបាទអញ្ចឹង3ដំណាក់កាលទាំងអស់ហ្នឹងដែលខ្ញុំជម្រាបជូនពាក់ព័ន្ធជាមួយនឹងការថែទាំនៃដំឡូងរបស់យើងបាទចាប់ផ្ដើមពីខែបាទ11 12ឬក៏ខែ1ប្រជាកសិកររបស់យើងខ្លះគឺលោកចាប់ផ្ដើមត្រៀមនឹងដាំសាជាថ្មីនៃដំណាំដំឡូងបាទអញ្ចឹងលោកអាចប្រើប្រាស់នៅវិធីសាស្ត្រដែលខ្ញុំជម្រាបជូនបាទថាតើវាបានផលកម្រិតណាបាទហើយសម្រាប់កម្មវិធីរបស់យើងគឺយើងតែងតែផ្ដល់នៅគន្លឹះល្អល្អផ្ដល់នៅប័ណ្ណពិសោធន៍នឹងបច្ចេកទេសជូនទៅដល់ប្រជាកសិកររបស់យើងដែលយើងប្រមូលបាទរួមប័ណ្ណពិសោធន៍ទាំងអស់ដែលប្រជាកសិកររបស់យើងលោកធ្វើហើយលោកដាំដំឡូងបានរហូតដល់50តោន60តោនតើលោកប្រើប្រាស់អីដើម្បីជួយក្នុងការបាទជួយឲ្យទិន្នផលកើនឡើងគឺសុទ្ធសឹងតែពាក់ព័ន្ធជាមួយនឹងបច្ចេកទេសនិងចំណេះដឹងដែលលោកត្រូវដឹងពាក់ព័ន្ធជាមួយនឹងសារធាតុចិញ្ចឹមគ្រប់ប្រភេទនៅក្នុងដីរបស់យើងដែលដំណាំនីមួយៗវាត្រូវការមិនដូចគ្នាបាទហើយនៅក្នុងថ្ងៃនេះខ្ញុំបាទក៏សូមបាទអរគុណហើយក៏សូមជម្រាបលាបាទ